channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានជីវិតនិងកំសាន្តដំបូងមានល្អល្អសម្រាប់អ្នកដែលមានអាយុលើសពី40ឆ្នាំត្រូវតែយល់ដឹងនិងអនុវត្តតាមពេលវេលាមិនរងចាំយើងនោះទេតែបណ្ដាលឲ្យពេលវេលាខ្ជិលខ្ជាយអត់ប្រយោជន៍អ្នកអាចនឹងមានការសោកស្ដាយនៅពេលអនាគតថាក៏បានដូច្នេះទន់មានពេលមានកម្លាំងត្រូវតែខិតខំតស៊ូរៀនសូត្រធ្វើការដើម្បីអនាគតរបស់ខ្លួនពីព្រោះពេលវេលាជាមាសប្រាក់របស់មនុស្សភាគច្រើនស្ថិតនៅចន្លោះពីអាយុ20ទៅ40ឆ្នាំប៉ុណ្ណោះបើមានអាយុលើសពីនេះកម្លាំងទាំងផ្នែករាងកាយនិងប្រាជ្ញារបស់អ្នកនឹងចាប់ផ្ដើមថយចុះជាងមុនជាមិនខានទាំងនេះដំបូងមានចំពោះមនុស្សមានអាយុលើសពី40ឆ្នាំពីយ៉ាងណាដែលត្រូវពិនិត្យឲ្យជាងទាត់ជាតិស្ករសំពីតឈាម6យ៉ាងដែលត្រូវកាត់បន្ថយជាអតិបរមាជាតិផ្អែមជាតិប្រៃសាច់និងអាហារកែច្នៃសាច់ក្រហមអាំងដូចជាសាច់គោអាហារផលិតពីទឹកដោះអាហារផលិតពីអង្ករនិងម្សៅ4ប្រភេទដែលបង្កើតការទទួលទានសណ្ដែកបារាំងនិងបន្លែបៃតងផ្លែឈើគ្រប់ធញ្ញជាតិ3យ៉ាងដែលត្រូវបំភ្លេចចោលអាយុអតីតកាលទុកសោក4យ៉ាងដែលត្រូវមានកល្យាណមិត្តក្រុមគ្រួសារដ៏កក់ក្ដៅពិនិត្យជាវិជ្ជមានឬសុតិធនិយមជំរោគដ៏សុខសាន្ត5យ៉ាងដែលត្រូវរក្សាសុខភាពដោយទទួលទានឲ្យល្មមជៀសវាងឆ្អែតញញឹមនិងសើចឲ្យច្រើនហាត់ប្រាណជាងទាត់មិនចុះទម្ងន់7យ៉ាងដែលត្រូវជៀសវាងរហូតដល់ឃ្លានទើបទទួលទានរហូតដល់ស្រេកទើបផឹករហូតដល់ងងុយទើបដេករហូតដល់អស់កម្លាំងទើបសម្រាករហូតដល់ឈឺទើបទៅពេទ្យរហូតដល់មានបញ្ហាទើបរកដំណោះស្រាយរហូតដល់បាត់បងបុនទើបចេះរកអានមិត្តនិងកូនចៅឆានែលកំសាន្តភូមិសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទព័ត៌មានទី2កំសាន្តមិនជឿកុំប្រមាទហុងធីរិនគាត់មានលំនាំដូចមនុស្សសម័យអង្គរដែលអាចចាំប្រតិទិន700ឆ្នាំមុនភ្នំពេញប្រិយមិត្តច្បាស់ជាបានជ្រាបហើយថាថ្មីៗនេះនិស្សិតអាហារូបករណ៍ខ្មែរហុងធីរិនដែលកំពុងបន្តការសិក្សានៅមហាវិទ្យាល័យរាជឆាផាត់ឆៃភូមិសាងភាពភ្ញាក់ផ្អើលជាខ្លាំងដល់មហាជនពេញបណ្ដាញសង្គមជាពិសេសគឺប្រជាជនខ្មែរនិងថៃព្រោះតែទេពកោសល្យនិងសមត្ថភាពដ៏អស្ចារ្យរបស់បេក្ខជនហុងធីរិនពេលនេះទទួលបានរហស្សនាមថាអាចារ្យកម្ពុជាបានធ្វើឲ្យមានការកោតសរសើរជាខ្លាំងពេញបណ្ដាញសង្គមជាការពិតណាស់ហុងធីរិនមានសមត្ថភាពពិសេសពោពេញគឺអាចលើសពីមនុស្សធម្មតាសម័យបច្ចុប្បន្នមួយចំនួនដែលគាត់អាចចងចាំប្រតិទិនដល់ទៅ700ឆ្នាំសន្លឹកមានចំនួន52សន្លឹកនិងលេខមិនតាមលំដាប់30ខ្ទង់ឯណោះក្នុងនោះយើងអាចប្រឡេកមើលពីសមត្ថភាពពិសេសរបស់មនុស្សសម័យដើមគឺមានសមត្ថភាពពូកែអាចសាង
សង់ប្រាសាទជាច្រើនថែមជាងមានលក្ខណៈពិសេសដូចជាប្រាសាទអង្គរវត្តជារៀងរាល់ឆ្នាំមានព្រឹត្តិការណ៍សោមរាត្រីតែងតែកើតមានពីរដងគឺនៅរដូវប្រាំងកើតឡើងនៅខែមីនានិងសោមរាត្រីរដូវវស្សាកើតឡើងនៅខែកញ្ញាព្រឹត្តិការណ៍ព្រះអាទិត្យនេះជាអច្ឆរិយៈការរបស់អង្គរវត្តមិនមែនជារបបគំហើញថ្មីនោះទេតែជាបទសិក្សាដែលអ្នកស្រាវជ្រាវធ្លាប់បានធ្វើឡើងជាបន្តបន្ទាប់ខ្លះៗមកហើយបទសិក្សានោះគឺស្វែងយល់អំពីទំនាក់ទំនងរវាងសំណង់ស្ថាបត្យបុរាណនិងតារាសាស្ត្រដើម្បីបញ្ជាក់ថាវាមិនមែនជាហេតុចៃដន្យឬជាអភូតហេតុអ្វីនោះទេតែនេះជាការដឹងជាមុនផ្នែកតារាសាស្ត្រនៃអ្នកប្រាជ្ញបុរាណដែលដឹកនាំកសាងប្រាសាទអង្គរវត្តសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា